ជំរាបសួរពុកម៉ែបងប្អូនប្រជាកសិករអ្នកដែលនិយមតាមដាន YouTube របស់ខ្ញុំក៏ដូចជាបងប្អូនដែលនិយមតាមដានសុំទោសអ្នកដែលនិយមប្រើគូបតាបងប្អូនហ៎ហើយថ្ងៃនេះថ្ងៃទី27ខែ11ឆ្នាំ2025 ទៅមកពីភូមិសួស្ដីឃុំស្ដីឃុំតលាស់ស្រុកងងម៉ាស៊ីនច្រូត108មួយគ្រឿងហើយមួយនឹងភូមិប៉ាឡោឃុំមេទឹកមួយគ្រឿងចឹងថ្ងៃនេះបាន108ពីរគ្រឿងដែរក៏ដាក់ពាក្យរំលោះឥឡូវនេះរៀងស្បើយបងប្អូននៅចុងដៃអញ្ចឹងទៅនេះអញ្ចឹងប្រហែលជាមួយរយៈក្រោយនេះប្រហែលជាអាចនឹងឃើញខ្ញុំផុសវីដេអូរៀងច្រើនបន្តិចណាតែបាត់ខ្ញុំគឺខ្ញុំរវល់ហើយបើថាខ្ញុំចេញវីដេអូហើយញឹកមានតែខ្ញុំតនេហើយបងប្អូនហើយអញ្ចឹងបញ្ជាក់បន្តិចថ្ងៃនេះមានកម្មវិធីពិសេសមួយអានេះខ្ញុំអង្គុយខ្ញុំនឹកឃើញខ្លួនឯងទេបងប្អូន អញ្ចឹងមកខ្ញុំប្រកន្លែងស្ងាត់បន្តិចដោយសារនៅចិត្តផ្លូវពេក នៅចិត្តផ្លូវពេកវាសំឡេងរកាបងប្អូនចេះហើយឥឡូវនេះបើសិនជាករណីបងប្អូន មានលុយចាប់ពីពាក់កណ្ដាល50% 50%មិនថាបងប្អូនយកត្រាក់ទ័រសេរីណាទេឬក៏ម៉ាស៊ីនច្រូតសេរីណាទេឲ្យតែបងប្អូនយកមិនថាម៉ាស៊ីនច្រូតមិនថាត្រាក់ទ័រទេឲ្យតែបងប្អូនមានលុយពាក់កណ្ដាលមានន័យថាបងប្អូនដាក់ពាក្យរំលោះមកមានតែប្តីនិងប្រពន្ធបានទេអ្នកធានាអត់យកទេណាអើយតាមគោលការណ៍របស់ក្រុមហ៊ុនមានន័យថាបងប្អូនត្រូវបង់ឲ្យដល់70% 70%នៃតម្លៃគ្រឿងចាក់អញ្ចឹង70%បានគេអត់យកអ្នកធានាប៉ុន្តែឥឡូវនេះ promotion នេះខ្ញុំអើយនឹងផ្ដល់ជូនពិសេសសម្រាប់បងប្អូនកសិករដែលនៅក្នុងខេត្តដែលខ្ញុំធ្វើការណាអញ្ចឹងឲ្យតែមាន50%ពាក់កណ្ដាលបងប្អូនមិនបាច់មានអ្នកធានាទេឲ្យតែបងប្អូនមានចាប់ពី50%ឡើងមកណាចិត្ត50%ឡើងមកអញ្ចឹងសម្រាប់បងប្អូនដែលទទួលបានអាកម្មវិធីនេះលុះត្រាតែទី1បងប្អូនអ្នកនៅខាងខេត្តពោធិ៍សាត់អ្នកនៅនឹងខេត្តកំពង់ស្ពឺនិងអ្នកនៅខេត្តកំពង់ឆ្នាំងប៉ុន្តែបញ្ជាក់ថានៅខេត្តកំពង់ឆ្នាំងឲ្យដកស្រុកពីរចេញស្រុកជលគិរីនិងស្រុកកំពង់លែងណាស្រុកជលគិរីកំពង់លែងអត់យកទេអាហ្នឹងមិនមែនតំបន់ដែលខ្ញុំកាន់អញ្ចឹងខ្ញុំឲ្យតែពោធិ៍សាត់កំពង់ស្ពឺកំពង់ឆ្នាំងដកស្រុកពីរចេញអញ្ចឹងអ្នកដែលឲ្យតែនៅដែលខ្ញុំរាប់មិញហ្នឹងគឺឲ្យតែមានលក្ខខណ្ឌ50%បងប្អូនមិនបាច់មានអ្នកធានាទេហើយការជូនដំណឹងនេះចាប់ពីថ្ងៃនេះថ្ងៃ10ថ្ងៃ27នេះរហូតដល់ថ្ងៃទី10ខែធ្នូខែ12ឆ្នាំ2025ចប់ពីហ្នឹងទៅគឺធម្មតាវិញហើយណាបញ្ជាក់ឲ្យបងប្អូននៅខេត្តផ្សេងផ្សេងដូចគ្នាបើសិនជាករណីបងប្អូនឃើញវីដេអូនេះហើយបងប្អូននៅខេត្តផ្សេងគឺអត់បានទេមានតែបងប្អូនត្រូវតែរកអ្នកធានាឯងបើសិនជាបងប្អូនអត់ចង់រកអ្នកធានាលុះត្រាតែបង់ដល់70%អានេះខ្ញុំផ្ដល់ promotion នេះសម្រាប់តែអតិថិជនដែលក្នុងខេត្តដែលខ្ញុំអើយធ្វើការណាខ្ញុំបញ្ជាក់ប៉ុណ្ណឹងទទួលបានបងប្អូនណាប៉ុណ្ណឹងណាហើយលក្ខខណ្ឌអីផ្សេងផ្សេងគឺដូចក្រុមហ៊ុនជម្រាបជូនបងប្អូនពីមុនអញ្ចឹងហើយតាក់ញៀនបានប្តីតាក់ញៀនបានប្រពន្ធសភៅគ្រួសារការប្រាក់យើងមានចាប់ពី0.65ដល់1.3កន្លះប៉ុន្តែបើសិនជាករណីបងប្អូនមានដល់50%ហើយអាហ្នឹងហើយករណីពិសេសហ្នឹងអាហ្នឹងប្រហែលជាការប្រាក់នឹងធូរអាចក្រៅមួយណាអាចក្រៅមួយអញ្ចឹងហើយខ្ញុំនឹងទៅជែកជាមួយបងប្អូនបន្តទៀតអាហ្នឹងខ្ញុំជូនប៉ុណ្ណឹងណាហើយទៅនោះទីបងប្អូនវាដូចនៅ ចិត្តផ្លូវពេកវាលឺតែសលេងឡានអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់បងប្អូនអើយអ្នកដែលតាមដាននិងនិយមប្រើគូបតាណាមិនថាត្រាក់ទ័រម៉ាស៊ីនច្រូតទេឲ្យតែបងប្អូនមានចាប់ពីពាក់កណ្ដាលឡើងទៅលុយបង់មុនពាក់កណ្ដាលឡើងទៅហើយដាក់ពេលរំលោះមួយ KLC មកបងប្អូនមិនបាច់រោអ្នកធានាទេណា។ មកក្រួយនេះវាត្រាក់ទ័រច្រើនប៉ុន្តែវាអត់សូវស្អាតបងប្អូនចង់ថតនៅមុខប៉ុន្តែថតនៅមុខវាសលេងវាញ៉ៃញ៉ៃពេកវាលន់សលេងឡានណាបងប្អូនអញ្ចឹងហើយខ្ញុំមានប៉ុណ្ណឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ឬក៏មានអ្វីដែលចង់សាកសួរបន្ថែមអាចហើយតើតើងមកខ្ញុំបានណាតិចថាទាំងត្រាក់ទ័រទាំងម៉ាស៊ីនច្រូតគឺមាន50%អត់ចាំបាច់រកអ្នកធានាទេ promotion នេះចាប់ពីថ្ងៃទី អូសុំទោសបងប្អូនគ្រុនប្រហែលថ្ងៃអត់ទាន់បាត់កហើយចាប់ពី27រហូតដល់ថ្ងៃទី10ខែធ្នូណាអរគុណ។